យទៅយើងមករីមើលលេងតិចអូណាអើយឃ្លានអីឃ្លានអីកូនឃ្លានអីឃ្លានអីហើយកូនតើកូនមករីកូនតើកូនមករីកូនពោះអីកូនពោះមករីកូនពោះអស់ដោះគោហើយទៀតហើយដោះគោអស់ទៀតហើយមើចាំមកអើយអត់មានមកបើទេណូមកទៅកងមកមកម៉ែមកកណ្ដាលវិញចឹងអត់ចោលឯកូនខូចណាអូអូអូធ្លាក់ធ្លាក់តិចអត់តិចអត់អូយ៉ាធ្លាក់នេះຕົកអត់ស្មើគ្នាប្រៀងគួយសិនគួយយ៉ាមកណាអញគួយអៀងຕົកមកដាក់ឲ្យមួយមួយសិនកូនឯងនេះក្បាលខូចខូចណាកំពៅក្រៃគេបើក្រៃគេឆ្លាតណាស់ណែជីហាគុណម៉ារីគេឆ្លាតគេណែគេដឹងតែម៉ាក់ដាក់ឲ្យគេតែម៉ាក់ដាក់ឲ្យគាត់តែម៉ាក់ដាក់ឲ្យពួយបើទឹកលយមែនខ្ញុំចាយដែរបងធំគប់មកហើយគុនតាមកហើយណាស្ងៀមទុកឲ្យគេអ្នកញ៉ាំម្ដងអូហេឡូអូអូតើមកទៅទេហើយណាអូខូចតែមិនស្អីបោនេះស្អីក៏បោនឹងខូចតែលឿនអូនតើតោះបោតោះម៉ារីត
ស់យើងឡើងលើភ្លាមឡើងលើឡើងខូចអកបាខូចរែកគេសងខាងគុនពូមកគុនពូមកអម៉ាអូយមកពូធំណាស់លោកអើយលោកអើយគុនពូមកស្អួតលហើយទៅទៀតអាហ្នឹងមកខូចណាឡើងអ៊ីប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 ឲ្យខ្លាំងឡើងលើនេះឡើងគួយឲ្យស្ងៀម